យើងបានបញ្ចប់ការអនុវត្តគម្រោង FMS ហើយយើងបានដាក់នៅគម្រោង FMS នេះឲ្យអនុវត្តតាមអគ្គនាយកដ្ឋាននិងនាយកដ្ឋានកលឹកនានារបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជានៅតាមរតនាគាររាជធានីខេត្តនៅទូទាំងប្រទេសហើយលទ្ធផលដែលយើងទទួលបានគឺទី1យើងបង្កើតបាននៅមូលដ្ឋានគ្រឹះនៃការកាត់បន្ថយនីតិវិធីដែលមិនចាំបាច់ឬក៏យើងនិយាយថានីតិវិធីដែលមិនផ្ដល់នៅម្លាយខេត្តទៅដល់ដំណើរការនៃការងារគ្រប់គ្រងរដ្ឋសាធារណៈទី2យើងកសាងបាននៅមូលដ្ឋានគ្រឹះមួយប្រកបដោយសក្តិភាពក្នុងការពង្រឹងគណនេយ្យភាពហិរញ្ញវត្ថុក៏ដូចជាការធានានៅដំណើរភាពនិងយន្តការដែលឈានឆ្ពោះទៅរកការផ្សារភ្ជាប់ថវិកាទៅនឹងសមត្ថកម្មទី3ដែលខ្ញុំយល់ថាក៏មានសារៈសំខាន់ដែរគឺយើងផលិតបាននៅព័ត៌មាននៃការអនុវត្តថវិកានិងហិរញ្ញវត្ថុដែលមានសក្តិភាពហើយដែលចេញពីប្រភពដែលអាចជឿទុកចិត្តបានតែមួយគត់ដូច្នេះតាមរយៈនៃការអនុវត្តនិងលទ្ធផលដែលយើងទទួលបានមកនេះបានបង្ហាញយ៉ាងច្បាស់ថាប្រព័ន្ធ FMS គឺជាឆ្អឹងខ្នងនៃការងារកែតម្រូវការគ្រប់គ្រងរដ្ឋសាធារណៈនៅកម្ពុជាហើយលទ្ធផលនេះត្រូវបានទទួលស្គាល់ពីគ្រប់តួអង្គពាក់ព័ន្ធនានារួមទាំងដៃគូរបស់